ៅលើកនេះគេធ្វើផ្លូវហើយជាកាន់តែស្រួលតែលេងជ្រាវបើអត់ឈប់ថតតាមផ្លូវមិចស្ទាវបើទេសភាពវិញនិយាយពីថាកប់ដល់បេះដូងខ្លាំងប្រមាត់អើយបើចាប់មកផ្ទះបានចាប់មកទៀតនេះអ្នកអើយនៅសុកសុកមកអង្គុយមើល vlog ខ្លួនឯងកាលតែលេងជ្រាវចុងឆ្នាំ2023និយាយថាផ្លូវនោះអែមនោះអែមហើយឥឡូវនោះក៏មានគេធ្វើ vlog ថតច្រើនណាស់និយាយថាផ្លូវទឹស្អាតខ្លាំងមែនតើស្រួលជាងហើយសំខាន់គឺទេសភាពកប់ខ្លាំងដល់បេះដូងហ្មងក៏នៅសុកសុកមានអារម្មណ៍ថានឹកឃើញដល់ពេលមុនដែលគេមិនទាន់ទៅផ្លូវហើយនិយាយពីផ្លូវវិញគឺដូចកន្លែងគេលេងបាយខុំអញ្ចឹងអាលក្ខណៈចង់ជួសួតហើយប៉ុន្តែពុះពៀណាស់ទៅទាំងភ្លៀងទៅទាំងអីទៅដល់ហ្នឹងគេឲ្យលេងទឹកទៀតហើយបើទោះជាគេឲ្យលេងទឹកក៏មិនហ៊ានលេងទឹកដែរបើសិនជាអ្នកទាំងអស់គ្នាទៅលេងជ្រាវចាំពេលដែលខែភ្លៀងអលឹមជួបហ្មងកុំទៅល្អជាងជឿខ្ញុំព្រោះថាទៅដល់ហ្នឹងលេងអត់កើតទៀតទឹកក៏វាមកខ្លាំងទឹកវាមកខ្លាំងហ្មងហើយគេឲ្យយើងលេងទេខ្លាចគ្រោះថ្នាក់ហើយពេលហ្នឹងទោះជាទៅអត់បានលេងក៏ដល់ក៏អត់ស្ដាយក្រោយដែរដោយសារតែទេសភាពគឺស្អាតខ្លាំងមែនតើនិយាយទៅគេស្អាតមកបែបពីឥឡូវគឺស្អាតតាមបែបផ្លូវលេងបាយខុំទាំងទេសភាពតាមផ្លូវទាំងនៅលើភ្នំតាមផ្លូវទៅកន្លែងទឹកលេងហ្នឹងចំខែភ្លៀងហ្នឹងគឺស្លឹកឈើនេះនិយាយខៀវខ្ចីស្អាតខ្លាំងមែនតើហ្មងហើយយើងទៅពេលដល់ភ្លៀងហ្នឹងទៀតគឺមេឃចុះត្រជាក់ខ្លាំងហើយពពកខ្លួនមកប្របាក់និយាយហ្មងបងស្អាតស្អាតខ្លាំងពេករហូតអីបងយាយមិនឃើញមិនតែពេលមកដល់ផ្ទះវិញអានមកកូនខ្ញុំមកឈឺគឺតាំងពីមុនរហូតមកដល់ឥឡូវគឺអត់ទាន់ជាទេតែបើមិនជាទេដោយសារអ៊ឺវាខ្ជិលធ្វើពួកគេជក់ចិត្តជាមួយនឹងសេះតែខូចគេអាត្រួយអាត្រួយយើងណាតែមកគិតមើលសពសពទៅនឹងមនុស្សយើងទៅមេដល់ណាចឹងពីវត្តមកហើយជាមកឡើង2:11ហើយហ្នឹងនាំគេជីមកជ្រាវវិញទៀតហើយពេលជីមកហ្នឹងមិនភ្លៀងទៅចិត្តជ្រាវណាគឺភ្លៀងតាំងពីនៅបិញប៉ុន្តែនៅតែនាំគ្នាពុះពៀមកទៀតដល់ពេលមកដល់គឺអតៈសត្រឹមតែអានីសា memory ខ្លួនតោមកឥឡូវកុំនិយាយត្អូនត្អែច្រើនពេកបាននិយាយត្រូវគ្នាដាក់មកត្រីបីជ្រាវជ្រើយើងបាននេះ